ព្រឹត្តិការណ៍ពីព័រជនដល់ធំលើកទី1មិនធ្លាប់មាននៅកម្ពុជានឹងរៀបចំឡើងនៅថ្ងៃទី27និង28ខែមេសាខាងមុខពីព័រជនដល់ធំបំផុតមិនធ្លាប់មាននៅកម្ពុជាអូតូស្តូ2024ជារួមដោយសេរីនឹងធ្វើឡើងរយៈពេល2ថ្ងៃពោលពីថ្ងៃទី27និង28ខែមេសាឆ្នាំ2024ដោយមានការដាក់តាំងបង្ហាញនៅម៉ូដែលរថយន្តថ្មីៗប្រេនកំពុងពេញនិយមនិងគាំទ្រពីអតិថិជនព្រមទាំងមានការប្រគំតន្ត្រីពីតារាល្បីៗប្រចាំប្រទេសកម្ពុជាមុនឈានដល់ថ្ងៃតាំងពីព័រជនជាផ្លូវការក្នុងនោះក៏មានការរៀបចំសន្និសីទសារព័ត៌មានមួយនៅថ្ងៃទី22ខែមេសាផងដែរដើម្បីបកស្រាយនៅសម្ដីផ្សេងៗរបស់ក្រុមអ្នកសារព័ត៌មានដែលបានអញ្ជើញចូលរួមគណៈដែលលោកមីលីគុតមែនប្រធានគ្រប់គ្រងជាន់ខ្ពស់ផ្នែករថយន្ត Ford នៃក្រុមហ៊ុន AMA Cambodia បានលើកឡើងយ៉ាងដូចនេះថាគោលបំណងចម្បងដែលរៀបចំពិធីពីព័រជននេះឡើងគឺមានទិសដៅចង់ឲ្យក្រុមហ៊ុនផលិតរថយន្តម៉ាកល្បីៗទាំងអស់បានចូលរួមនៅក្នុងការផ្សព្វផ្សាយដាក់តាំងបង្ហាញនូវផលិតផលនិងសេវាកម្មរបស់ខ្លួនលើពីនោះលោកបានបន្ថែមថាព្រឹត្តិការណ៍ដ៏ធំបំផុតមួយធ្លាប់មាននេះគឺមានគោលបំណងដើម្បីផ្តល់ភាពងាយស្រួលចំពោះក្រុមហ៊ុនក្រៅប្រទេសឬក្នុងប្រទេសនិងអ្នកចែកចាយរថយន្តផ្សេងៗដើម្បីបង្កើតទំនាក់ទំនងជិតស្និទ្ធរវាងក្រុមហ៊ុនផលិតនិងអតិថិជនដែលជាអ្នកប្រើប្រាស់ហើយមិនត្រឹមតែប៉ុណ្ណោះគឺចង់បង្កើនការទាក់ទាញដល់អតិថិជនឲ្យងាកមកប្រើប្រាស់រថយន្តថ្មីៗជំនួសរថយន្តមួយទឹកហើយចង់បង្ហាញពីភាពយល់ដឹងនិងការរីកចម្រើនលូតលាស់របស់ប្រជាពលរដ្ឋកម្ពុជាសម្រាប់ការជិះរថយន្តថ្មីៗទំនើបយកមកប្រើប្រាស់ដើម្បីឲ្យមានភាពច្បាស់លាស់អំពីសេវាកម្មថែទាំទាំងគុណភាពសុវត្ថិភាពនិងតម្លៃនៅលើទីផ្សារគូបញ្ជាក់បន្ថែមថាកម្មវិធីតាំងពីព័ត៌មានអូតូសូ2024នឹងប្រារព្ធធ្វើឡើងនៅទីតាំងអាគារមង្គលការ The Premier Center សានសុកនាថ្ងៃទី27និង28ខែមេសាខាងមុខក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ពីអាចឧត្តមហ៊ុនម៉ាណីឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងលោកជំទាវចោមនិមលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្ម